ទូរទស្សនិកជនជាទីគោរពមេបញ្ជាការផ្នែកសឹករងស្រុកថ្មបាំងខេត្តកោះកុងបានថ្លែងអំណរគុណទៅដល់វិស័យឯកជនដែលបានធ្វើការឧបត្ថម្ភគាំទ្រមកដល់បញ្ជាការដ្ឋានកងទ័ពនៅស្រុកថ្មបាំងនេះដែលជាមូលដ្ឋានកងទ័ពស្ថិតនៅឆ្ងាយពីទីរួមខេត្តហើយការឧបត្ថម្ភធ្វើឡើងដើម្បីជាប្រយោជន៍ទៅដល់ការអភិវឌ្ឍនៅក្នុងអង្គភាពផងនឹងជួយឲ្យអង្គភាពមានលទ្ធភាពក្នុងការរៀបចំឬក៏ការប្រើប្រាស់សេវាប្រព័ន្ធទូរស័ព្ទស្របពេលដែលតម្រូវការចាំបាច់នៃការប្រើប្រាស់ប្រព័ន្ធសេវាទូរស័ព្ទនិងប្រព័ន្ធអ៊ីនធឺណិតមានការចាំបាច់បំផុតមេបញ្ជាការផ្នែកសឹករងថ្មបាំងក្នុងខេត្តកោះកុងបានថ្លែងអំណរគុណទៅដល់ក្រុមហ៊ុនមិត្តហ្វូនដែលបានចុះមកជួយប្រឹក្សាអំពីបច្ចេកទេសបច្ចេកវិទ្យាអ៊ីនធឺណិតក៏ដូចជាប្រព័ន្ធសេវាទូរស័ព្ទដល់ទីបញ្ជាការផ្នែកសឹករងស្រុកថ្មបាំងដែលជាមូលដ្ឋានមួយនៅឆ្ងាយពីទីរួមខេត្តកោះកុងនិងទទួលបាននូវការឧបត្ថម្ភបន្ថែមស៊ីម៉ងចំនួន5តោនបន្ថែមទៀតដល់អង្គភាពកងទ័ពស្រុកសម្រាប់ការកសាងនៅក្នុងអង្គភាពផងដែរលោកវរៈសនីត្រីសុកសវັດសុខាវីមេបញ្ជាការផ្នែកសឹករងថ្មបាំងក្នុងស្រុកថ្មបាំងខេត្តកោះកុងមានប្រសាសន៍ថាជំនួយនេះនឹងផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនទៅដល់ការកសាងនៅក្នុងអង្គភាពទ័ពនៅក្នុងស្រុកថ្មបាំងនេះផងនឹងជួយឲ្យការប្រើប្រាស់ប្រព័ន្ធសេវាទូរស័ព្ទនៅមូលដ្ឋានឆ្ងាយពីទីរួមខេត្តមួយនេះដំណើរការល្អសម្រាប់ការងារជាទូទៅផងលោកវរៈសនីត្រីមេបញ្ជាការបញ្ជាបន្ថែមថាសកម្មភាពរបស់វិស័យឯកជនដែលជួយដល់មូលដ្ឋានកងទ័ពនៅក្នុងស្រុកថ្មបាំងនាពេលនេះគឺជាផ្នែកមួយនៃការចូលរួមជាមួយរាជរដ្ឋាភិបាលអាជ្ញាធរមូលដ្ឋានគ្រប់ស្ថាប័នក្នុងការអភិវឌ្ឍពិសេសគឺជួយប្រឹក្សាអភិវឌ្ឍផ្នែកបច្ចេកវិទ្យាប្រព័ន្ធអ៊ីនធឺណិតនិងការប្រើប្រាស់ប្រព័ន្ធសេវាទូរស័ព្ទដែលជាតម្រូវការចាំបាច់ឆ្លើយតបជាមួយបច្ចេកវិទ្យាសម័យបច្ចុប្បន្នសម្រាប់បំពេញការងារផ្លាស់ប្ដូរឯកសារព័ត៌មានផ្សេងៗដែលជាតម្រូវការចាំបាច់បំផុតពិសេសក្នុងពេលដែលគ្រប់ផ្នែកពាក់ព័ន្ធកំពុងរួមគ្នាប្រយុទ្ធប្រឆាំងនៅក្នុងបរិបទជំងឺ COVID-19 សូមបញ្ជាក់ផងដែរថានៅខេត្តកោះកុងកន្លងមកនេះវិស័យឯកជនបានចូលរួមចំណែកយ៉ាងច្រើនជាមួយរាជរដ្ឋាភិបាលក៏ដូចជារដ្ឋបាលខេត្តកោះកុងក្នុងការកសាងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងៗនៅក្នុងខេត្តកោះកុងក្នុងនោះលោកជំទាវមេធនាភូថងអភិបាលខេត្តកោះកុងបានថ្លែងអំណរគុណនិងអំពាវនាវបន្ថែមទៀតទៅដល់វិស័យឯកជនឲ្យបន្តចូលរួមក្នុងការជួយឧបត្ថម្ភដល់រដ្ឋបាលខេត្តសម្រាប់ការអភិវឌ្ឍឬគ្រប់ហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងខេត្តកោះកុងអរគុណខ្ញុំហ៊ុយម៉ាឡេងភានអិនធ្វើសេចក្តីរាយការណ៍